ួស្តីបងប្អូនបាទនេះគឺស្រះចិញ្ចឹមបកងយើងបាទនេះទំហំវា10 9 9 x 40វាធ្វើការដាក់កូន2000ក្បាលបាទនេះយើងរៀបចំឲ្យអស់ហើយគឺស្បៃពອດជុំវិញពອດជុំវិញកុំឲ្យត្រីកែបសត្វអីផ្សេងៗដែលវាស៊ីបកងបានគឺជាប់បានហើយជាងមុនដែលយើងពອດហ្នឹងគឺយើងបូមទឹកចេញអស់ចាប់ត្រីបាទបរិញវាយូរទៅហើយដីក្រៀមកពិតកពាវយើងអស់ហើយមានដូចថាខែប្រាំងវាស្រួលធ្វើការពួកហ្នឹងយើងបរិញហើយយើងនេះធ្វើស្បៃអលក់នេះម៉ៅខ្មៅហ្នឹងគឺកលាញ់ច្រកបកងហើយអានេះគឺការពារបកងចេញហើយនឹងសត្វដែលស៊ីបកងបានចូលតែយើងការពារប៉ុណ្ណឹងបានអាចចាំបានហើយហើយទឹកនេះវានៅចន្លោះ pH 6.5 7សារជាតិរ៉ែវា6តំណក់បាទអញ្ចឹងបើកាលណាវាខ្វះឬលើសអីយើងមានវិធីកែបាទហើយជាក់ស្ដែងគឺទឹកសាបអត់ជាប្រមោចាំបានហើយបើសិនជាអាចយើងអាចផ្លាស់ប្ដូរទឹកឲ្យញឹកញាប់ពួកអីបកងវាទៀមទាការដូរទឹកបើយើងដូរទឹកឲ្យញឹកញាប់គឺវាធំធាត់លឿនអញ្ចឹងអាកូនមួយ2000អញ្ចឹងគឺអាចថា3ខែឬ4ខែវាអាចបានលក់ហើយអាចបានពងអានេះស្រះទី1ដែលយើងធ្វើគឺនៅ3 4ស្រះទៀតនៅខាងនោះពងបូមចាប់ត្រីពីម្សិលមិញចាប់បានមកត្រីមួយអាងមួយស្រះហើយអានេះយើងធ្វើបានរយៈពេល2 3អាទិត្យហើយអានេះកម្រងគឺយើងត្រូវជីកដូចគ្នានេះអានេះជីកធំចឹងហ្មងគឺយើងធ្វើបកងសាច់គឺយើងចំចេះយើងចំលក្ខណៈបកងសាច់នេះធ្វើជាបកងសាច់ចឹងរយៈពេលដល់3 4ខែអាចលក់បានហើយចឹងបើយើងមានតែប៉ុណ្ណឹងតែ4ស្រះ3ស្រះអីក៏យើងអាចលក់បានដែរក្នុងមួយឆ្នាំក៏យើងបានប្រាក់ចំណូលគ្រប់មកគ្រប់មកលមុំសំរុំដែរហើយយើងបកាត់ពូជបកាត់អីទៀតចឹងណាហើយទឹកវាជម្រៅយើងដាក់1ម៉ែត្រនេះទឹក1ម៉ែត្រចឹងតែ1ម៉ែត្រនោះវាមិនមែន1ម៉ែត្រទាំងអស់ទេគឺកណ្ដាល1ម៉ែត្រគៀនគៀនវាអាចកន្លះម៉ែត្រឬក៏2 3 4ទឹកអីចឹងទៅវារៀលឬវាអត់ស្មើគ្នាទេចឹងបកងវាមានឱកាសទៅកន្លែងត្រជាក់កន្លែងក្ដៅស្អាតទៅវាទេបាទយើងការពារតែប៉ុណ្្នឹងឯងហើយការផ្ដល់ចំណីបាទគឺយើងធ្វើជាសំណាញ់4ជ្រុង1ម៉ែត្រ4ជ្រុងឬក៏2ម៉ែត្រ4ជ្រុងដាក់តាមជ្រុងជ្រុង4ជ្រុងទៅខាងនេះ2ខាងនោះ2ឬក៏កណ្ដាល2ទៀតទៅ6ហ្នឹងទៅតែហ្នឹងសម្រាប់តែចំណីដែលយើងត្រូវសល់លើកចេញណាបាទដូចជាត្រីសាច់ដូចអីហ្នឹងទៅក្ដាមខ្ចងយើងដំដាក់ក្នុងហ្នឹងអញ្ចឹងទៅបន្លែឬក៏ផ្លែឈើអីណាតែបើចំណីក្រុងគឺយើងបាចតែម្ដងយើងដើរបាចតែប៉ុណ្ណេះមក2000ក្បាលយើងបាចថាក្នុងមួយថ្ងៃថា2ខាំអីតោះបាទអញ្ចឹងវាមានសរាយយើងដាក់សរាយអីឲ្យច្រើនសរាយតកូនកប៉ោកចោអីចឹងទៅបាទធ្វើការឲ្យវាត្រជាក់ទឹកផងបកងដេកផងស៊ីផងចឹងទៅនេះសម្រាប់បងប្អូនណាដែលមានស្រះអាចធ្វើបាន
បាទបើយើងអត់មានស្រះយើងមានតែធ្វើអាងធ្វើអាងវាបានបង្កាត់ពូជចំសាច់ក៏បានតែវាបានតិចធំធាត់រៀងយឺតជាងក្នុងស្រះចេះបាទក្នុងស្រះចេះលឿនធំធាត់លឿនវិសានៅខាងនេះវាអត់មានសេវាអ៊ីនធឺណិតយើងឡាយអត់កើតចឹងតែថតវីដេអូផុសយីរួមតតាទេមិនចង់កើតផងវាខ្សោយមែនតើនៅវាលស្រែម្ដងបាទនេះគឺវាលស្រែតែម្ដងនេះគឺនៅខេត្តបន្ទាយមានជ័យស្អីស្រុកពុទ្ធសតហ្មិចនោះអូយអត់ស្គាល់តែមកនៅតែមកធ្វើចឹងអត់សូវស្គាល់ទេតែដឹងតែនៅខេត្តទីមន្ត្រីនៅជ្រៃនេះគេហៅម្លៃអូស្រុកម្លៃបាទការរៀបចំអាស្រះចំប្រកងគឺមានតែប៉ុណ្្នឹងឯងបាទបងប្អូនអាចឆ្ងល់ឬក៏ចង់ចេះចំឬក៏ចង់សាកល្បងអាច call ចូលបានឬក៏ comment តាម YouTube page ក៏បានបាទអរគុណច្រើនបាទ